ស្រួយស្រួយយ៉ាងហ្នឹងហើយវាមានច្អូច្អូស្អាតណាស់បងប្លែកដូចនៅភពអីមួយផ្សេងទៀតណាមកដល់កន្លែងនេះមានអារម្មណ៍ថាដូចនៅភពទៅដល់ភពមួយផ្សេងតែភ្នែកមានអារម្មណ៍ស្រួយស្រួយបងប្អូនមានពេលតនេះអាចមកមើលមកដល់ឲ្យឃើញផ្ទាល់ភ្នែកមិនឆ្ងាយពីភ្នំពេញហ្មងទេបងប្អូននៅ ខាងកំពង់ស្ពឺយើងនេះខេត្តកំពង់ស្ពឺខាងចិត្តចិត្តភ្នំអរ៉ាល់នេះនៅភូមិក្រាំងជីវាយហើយក៏ស្រួលជិះមកដែរបងប្អូនមកអូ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 ទឹកមកដែរចេញជាខាងដីនេះមានកំពូលស្រួយស្រួយស្អាតមកដល់នេះដូចមានអារម្មណ៍ថាបានមកដល់លើភពអីមួយណា។